hết ấy ban chế cái thai thì người lơ sầm biệt chiêm nên chế khi được cò xỉn ngắt vì pro tha mà nước phía tràn để men lơ sầm biệt chiêm nên cứ còn nó thao mà đà ở men đâu thì nhà được tệ còn té sầm biệt chiêm nó không luôn nên cứ việc làm này về men cút lại hay chẳng nó không luôn chừng nên về men ca khôi khát chỉ riêng rót ngày tới xa té sầm biệt chiêm về làm khổ nặng chẳng bởi sân chỉ sầm biệt chiêm nên mình ban cục gòn tệ về vòng co ở men chỉ phơi bạc thôn ngộได้กลมเรียงกลมให้đó là dụ chỉ vật ngày nay nhom đơn bằng hai bị phơi bạc buôn giang và sân chỉ giết ở cùng cùng sầm biệt chiêm ban lọ tệยังจำเรียบซัวยังไปเจ็บเด็ดเจียงจันเด็ดไอ้กับเต้ข้าวเชิงเงือตัวเต่าเชื่อมติดโลกโลไซโจมน้องชนะดิดังบ้องส้มใจ subscribe หนึ่งใจกันดังดังใบบานโป้เวียนทำไมเตี้ยตาเมื่อเราไว้กัดล่างโนเปได้สมเปียเชียมนึกเหมือนบางกบกรองจังโนเปได้สมเปียเชียมนึกเวียเหมือนบางกบกรองสมเปียเชียมหนึ่งล่างหล่อโหดเวียบังกออยเมียนเจียสมเปียตัวเลือสไซเชียมหนึ่งแล้วยังสมัยทาviệc tật khô nó không bẩm pong môi chẳng chẳng nó pe đào sum piệt nó không bẩm pong rồi từ vô nó việc làm khô chỉ riêng rọt ngày hay chỉ dẹp pe du tàu viên miên ở đây này cạt làng cứ nâng viên bằng co ở miên chia và bẩm pong từ vô nó cứ bị miên cả khối khác hay bẩm pong từ vô nó bị chập đàm về ruộng tối hay về ai bẩm pong từ vô nó bị ai đẩy chẳng đôi khi này nó không luôn chứ đừng nó pe đây sum piệt chiêm làngพวกจีเรียงรอดไงจังสมเปียนกน้องสไซเชียมนั้นคือเป็นการลางจังเวสกอตตัวเลอจีแจ้งกันน้องในสไซเชียมนั่งจังเวทเฟอร์โคตรค่าสไซเชียมห้องเวทเฟอร์โคตรค่าใส่เรื่องน้องล้วนเยือนพ่องพอเลยบาที่บุยในจีเงือเลสมเปียเชียมนั้นคือสโตรหรือก็กูหนักในสไซเชียมกูกบางอันนั้นคือเชื่อมูลให้จบบ้องให้ได้เชื่อพอเลยบาได้กูหนักบนพอดในเชิงเงือสมเปียเชียมหนึ่งโดยซาได้เชิงเงือสมเปียเชียมหนึ่งเวียดเฟอร์โคตรค่าสไซเชียมน้องครัวขบ่าวจังการในเป็นโคตรค่าสไซเชียมน้องครัวขบ่าววิไอเมียนปีแต่การหลังคือโดยวิไอตีมุ้ยโดยซาแต่การสเตะสไซเชียมน้องครัวขบ่าวที่ปีโดยซาแต่การดักสไซเชียมน้องครัวขบ่าวหนึ่งจังการสเตะคือการดักนั้นเวียบังก็ออยเมียนลมโฮเชียมตัวการคู่ขบาวในหน้ามวยแดงสไซเชียมหนึ่งตัวอย่างจำนั้นเวียมีนกาโคตรขาดหรือก็ยังดังท่าสไซเชียมเวียนยอมนอบเอาไปแสนหนึ่งซาเทียจริงจำตัวจริงจำคู่ขบาวอย่างเยอะหนึ่งจึงโนเปลมีนกาสเตียหรือก็ได้สไซเชียมนั้นเวียดเฟอร์ออยก็สิกาคู่ขบาวนั้นเวียออนมีนเอาไปแสนตัวจริงจำกรุบกรอนเตะจึงก็สิกาคู่ขบาวนั้นเวียจับดาวงอบจังการในเป็นงอกไอ้คือเป็นโคตรขาดคู่ขบาวว่าเยอะหนึ่งไงจังเวียบังกอออยเมียนเชียโรสิญาโดยเชียงอกมวยจุ่มเหียงคล้วนปิดบ้าในเย่หรือก็การบัดกายจองจำหรือก็เนี่ยกล้าไอโอดอสลัดจังอย่างตอนดังทาสโตรนั้นคือเชียพอหรือบ้าได้จุดยอดจึงเก๋จงพวกเนี่ยจะงือได้เมนเลอสมเปียเชียมพอไปบ้าตีปีคือจะงือใบโดงนั่งจะงือซอยใบโดงchỉการนาเป็นเลือดสมเปียเชียมเวียดเฟอร์เอาใบโดนคอมปรังเฟือกาคลั่งจะเรียงรอดไงจังโดเป็นเดใบโดนคอมปรังเฟือกาคลั่งจะเรียงรอดไงหรือจะเปย์ยูเต้าเวียบังกอออยสักดมใบโดนนึงเวลากระให้สักดมใบโดเวลารึงให้นึงเวียมันไอกันตะบานละอเตไอ้จังให้เวียบังกอเมียนไปหาปีนั่นเลยใบโดหนึ่งที่มุ้ยคือเวทเฟอร์ออยเมียนกาแกงใบโดกาแกงใบโดนั่นคือโดยซาแต่เมียนกากัดดัดหลุมโฮเชียมตัวจริงจำในนามุ้ยในสักดมใบโดจังให้เวทเฟอร์ออยสักดมใบโดนั่นเวียไองอกจังโดเป็นนะเดี๋ยวยังกึศทาเมียนกาแกงใบโดจังรถสินค้าสำคัญในยึดกึศดอกาแกงใบโดคือเมียนกาชุดตรูชื่อโดยไอ้สกอตจังเวียนนายโนนายตรงไอ้ไปจับหมดได้จับหมดเกมจับเต่าสมาจังเต่าให้เวียไอเพื่อเมนกูจังเอาใบเนื้อจะจงในจงจืดอันนั้นเชื่อสัญญาบนตอนในยังเราปัญญาตกเป็ดทำไมตัวการช่วยสังกลัวไอ้ตีปีนั้นเวียดเฟอร์เอาใบโดนนั้นเวียดเสาโดยซาแต่ใบโดนคอมปรังจมใบจมเนื้อโนอุปสรรคโดยซาแต่สมเปียดลังปุ๊จั
ចឹងការប្រឹងបេះដូងការប្រឹងច្បាច់យូរទៅធ្វើឲ្យបេះដូងឡើងខ្សោយមិនអាចបញ្ច្បាច់ឈាមទៅចិញ្ចឹមសរីរាង្គបានល្អចឹងហើយធ្វើឲ្យយើងចេញរោគសញ្ញាដូចជាហត់មានហើមជើងមានអស់កម្លាំងហើយនឹងមានមិនអារម្មណ៍មិនស្រួលនៅក្នុងទ្រូងឬក៏ឈឺទ្រូងឬក៏ណែនទ្រូងចឹងដែរចឹងការប៉ះពាល់លើបេះដូងហ្នឹងគឺវាចាប់ដើមបន្តិចម្ដងប៉ុន្តែវាជាការវិវត្តមួយដែលវាគ្រោះថ្នាក់ផលវិបាកទី3គឺការខូចតម្រងនោមខ្សោយតម្រងនោមចឹងយើងដឹងថានៅក្នុងតម្រងនោមនឹងមានសរសៃទូជាច្រើនហើយមុខងារតម្រងនោមគឺដើម្បីបញ្ចេញនៅជាតិពុលនិងជាតិទឹកដែលលើសនៅក្នុងខ្លួនរបស់យើងហ្នឹងចឹងដល់ពេលដែលការលើសសម្ពាធឈាមរយៈពេលយូរវាធ្វើឲ្យខូចខាតនឹងសរសៃឈាមទូចនៅក្នុងតម្រងនោមចឹងកាលណាមានការខូចខាតសរសៃទូចហ្នឹងការខ្សែទូចក្នុងតម្រងនោមហ្នឹងវាធ្វើឲ្យតម្រងនោមមិនអាចដំណើរការបានល្អទេចឹងវាធ្វើឲ្យមុខងារតម្រងនោមនឹងមានការថយចុះចេញជារោគសញ្ញាដូចជាមានជាតិសាច់នៅក្នុងទឹកនោមឬក៏ប្រូតអ៊ីននៅក្នុងទឹកនោមហ្នឹងហើយមុខងារតម្រងនោមមានការថយចុះហើយនឹងវិវត្តទៅរកជំងឺខ្សោយតម្រងនោមរ៉ាំរ៉ៃហើយជាចុងក្រោយអាចរហូតដល់លាងឈាមឬក៏ការបដូរតម្រងនោមហើយព្រាកច្រើនយើងអត់ដឹងទេរហូតដល់ដំណាក់កាលចុងក្រោយមិនយើងដឹងថាយើងខូចតម្រងនោមទៅហើយផលវិបាកទី4គឺប៉ះពាល់ទៅលើភ្នែកយើងដឹងថានៅក្នុងភ្នែកហ្នឹងក៏មានសរសៃឈាមដែរសរសៃឈាមទូចអញ្ចឹងកាលណាសម្ពាធឈាមឡើងរយៈពេលយូរវាធ្វើឲ្យខូចសរសៃឈាមនៅក្នុងភ្នែកហ្នឹងដែលគេហៅថាជំងឺភ្នែកដោយសារជំងឺលើសសម្ពាធឈាមអញ្ចឹងកាលណាវាប៉ះពាល់លើភ្នែកហ្នឹងវាបង្កឲ្យមានរោគសញ្ញាដូចជាស្វាំងភ្នែកឬក៏បាត់បង់កំហើញឬក៏វាមានការហូរឈាមនៅនឹងបាតភ្នែកហើយក្នុងករណីធ្ងន់ធ្ងរវាធ្វើឲ្យងងឹតភ្នែកអ្នកជំងឺភាគច្រើនគឺគាត់ដឹងថាមានរោគសញ្ញាហ្នឹងគឺក្នុងដំណាក់កាលដែលវាដំណាក់កាលយូរហើយដំណាក់កាលក្រោយហើយក្រៅពីផលវិបាកទាំង4ហ្នឹងវាមានផលវិបាកផ្សេងទៀតដូចជាវាធ្វើឲ្យសរសៃឈាមសរសៃអាអកហ្នឹងវាប៉ោងសរសៃប៉ោងដោយសារតែវាមានផ្នែកខាងក្នុងនៃសរសៃឈាមហ្នឹងវាខ្សោយអញ្ចឹងហើយធ្វើសរសៃឈាមអាអកហ្នឹងវាប៉ោងអញ្ចឹងវាគ្រោះថ្នាក់បំផុតនៅពេលអាឡៃប៉ោងហ្នឹងវាដាច់វារហែកវាធ្វើឲ្យមានការឈឺទ្រូងខ្លាំងណាស់ឈឺអាចឈឺចាក់ខាងទ្រូងចាក់នៅខ្នងឬក៏សន្លប់ឬក៏អ្នកឈឺអាចស្លាប់ភ្លាមវាអាចធ្វើឲ្យមានលំហូរឈាមទៅកាន់ផ្នែកខាងជើងហ្នឹងគឺមិនគ្រប់គ្រាន់មិនបានល្អតែវាអាចធ្វើឲ្យមានគេហៅថា peripheral artery disease ហើយវាអាចធ្វើឲ្យមានជំងឺជាច្រើនតែដោយសារតែលំហូរឈាមទៅកាន់នឹងជើងហ្នឹងមិនបានល្អជួនកាលវាអាចធ្វើឲ្យចេញរោគសញ្ញាឈឺកំពួនជើងឈឺនៅពេលដែលគាត់ធ្វើចលនាគាត់ដើរទៅវាមានការឈឺចាប់ហើយជួនកាលគាត់មានដំបៅនៅជើងហ្នឹងវាអាចក្រជាដោយសារតែមានលំហូរឈាមទៅកាន់ផ្នែកខាងចុងហ្នឹងវាមិនគ្រប់គ្រាន់ហើយផលវិបាកមួយទៀតវាធ្វើឲ្យមានការបាច់ការចងចាំផលវិបាកទាំងហ្នឹងគឺវាវិវត្តបន្តិចម្ដងរយៈពេលយូរចឹងយើងឃើញថាវាមានផលវិបាកច្រើនតើធ្វើដោយម្ដេចដើម្បីការពារផលវិបាកទាំងហ្នឹងគឺជាដំណឹងល្អគឺយើងអាចការពារបានផលវិបាកទាំងហ្នឹងដោយសារតែយើងបន្ថយនៅហានិភ័យដោយគ្រប់គ្រងសម្ពាធឈាមឲ្យបានលឿនហើយប្រើថ្នាំទៅតាមវេជ្ជបញ្ជាបន្ថយនៅប្រៃបន្ថយនៅជាតិប្រៃធ្វើការហាត់ប្រាណលំហាត់ប្រាណឲ្យបានទៀងទាត់ឈប់ជក់បារីហើយនឹងធ្វើការ check up ជារៀងរាល់ឆ្នាំឬក៏ check up ឲ្យបានទៀងទាត់អញ្ចឹងជាសរុបឡើងវិញថាជំងឺសម្ពាធឈាមនឹងវាគ្រោះថ្នាក់មិនមានគ្រោះថ្នាក់ដោយសារតែការឈឺចាប់ទេវាគ្រោះថ្នាក់ដោយសារតែវាស្ងៀមស្ងាត់ដោយសារវាមិនចេញរោគសញ្ញាចឹងហើយបានជាយើងមិនសូវជាចាប់អារម្មណ៍ប៉ុន្តែបើសិនជាយើងបានគ្រប់គ្រងសម្ពាធឈាមនឹងបានលឿនបានទាន់ពេលគឺយើងអាចការពារផលវិបាកទាំងនេះចឹងអ្វីដែលយើងត្រូវធ្វើយើងត្រូវតែឆែកបោះសម្ពាធឈាមរបស់យើងជារៀងរាល់ថ្ងៃហើយទៅជួបជាមួយនឹងគ្រូពេទ្យដើម្បីគ្រូពេទ្យវិញតម្លៃថាតើយើងគួរប្រើថ្នាំឬក៏ធ្វើការផ្លាស់ប្ដូររបៀបរស់នៅអញ្ចឹងបើសិនជាលោកស្រីគិតថាវីដេអូនេះមានសារៈប្រយោជន៍សំខាន់ដល់លោកស្រីសូមចុច like subscribe និង share អ្នកមួយ